ណាជំរាបសួរបងខំហេថ្ងៃនេះមកមើលម៉ូតូនៅហាងហេបងបងខៅមកផងមើលម៉ូតូផងម៉ូតូពេញហាងមើលអត់មើលមិនចាច់មើលហេមកមានយកគេខំមករយៈនេះអឺលម្អច្រើនហើយបងកាប់ខ្លួនជាប់ជាប់គ្នាដែរហើយត្រៀមថ្ងៃណាទៀតហើយបងត្រៀមថ្ងៃទី4ត្រៀមថ្ងៃទី4បាទខំតាំងពីត្រឡប់មកវិញពីអូស្ត្រាលីមកបានមកប្រគួតអីជា5 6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 នៅតែមិនទាន់អស់ចិត្តនៅចិត្តនៅក្តៅឡើយតើតើជាមួយនឹងការប្រកួតជាមួយនឹងប្រទេសនេះពីខែកវត្តនេះវាធំដែរហើយការប្រកួតយើងវាខ្លីពេកវាខ្លីពេកអឺសង្ឃឹមអាពេលនោះស្ដាយខ្លាំងដែរនៅពេលដែលយើងត្រៀមខ្លួនអស់ជាច្រើនខែហើយប្រកួតបានបន្តិចចឹងទៅការស្ដាយគឺស្ដាយខ្លាំងបងមិនយល់ទេបន្តិចពីជាមួយដល់ហើយបាទគឺបានទៀតបានល្អខ្លាំងឯកាន់ពុតវាអរសមត្ថភាពបើយើងចាញ់ទៅអស់សមត្ថភាពយើងក៏មិនស្ដាយថាហ្នឹងដែរតែយើងមកបញ្ជាក់មកទីខ្លះតែយើងក៏ស្ដាយមានតែស្ដាយទៅបើថារឿងក៏វាពោះយើងចាញ់តែនៅតែចាញ់តែប៉ុណ្្នឹងឯងបាទតែតើជាមួយនឹងដៃគូយើងផ្ទាល់សង្ឃឹមប្រើពេលមុននឹងទៅជួបគាត់នឹងប្រើពេលប្រមាណរយៈពេលប្រមាណដែលសិក្សាពីយុទ្ធសាស្ត្រពីសិក្សាពីដៃគូយើងសម្រាប់វីដេអូដែលមើលដៃគូគឺនៅច្រើនដែរបាទសម្រាប់ក្បាច់សម្រាប់គាត់ហើយការធ្វើខ្លួនគឺខែកន្លះខែកន្លះសុខទាំងកម្លាំងទាំងសុខភាពគឺអូបានថាសង្ឃឹមគឺត្រៀមខ្លួនបានពេញបឹក 100% បាទជួបគាត់នៅពេលដល់ប្រកួតមុននឹងលើសង្ឃឹមនិយាយពីយុទ្ធសាស្ត្រខ្ញុំចាប់អារម្មណ៍មែនទេរៀបក្លាអុកដូចក្លាកងតបវិញកងតបអញ្ចឹងសង្ឃឹមនិយាយបន្តិចបានយើងរៀបយ៉ាងម៉េចនៅក្នុងមុនពេលប្រកួតសម្រាប់មុនប្រកួតសម្រាប់ទីកសាននេះយើងត្រៀមបាយជាមួយគាត់ទឹកមួយធម្មតាយើងឡើងទៅយើងមិនដែរចូលសបាយធៀបទេតែជាសៀកស្ទងមើលចង្វាក់ដើម្បីឲ្យបេះដូងឲ្យយើងវាធ្វើការល្អហើយសម្រាប់ខ្ញុំខ្ញុំដឹងថាបាយធម្មតាឆ្ងាញ់គេទេអញ្ចឹងខ្ញុំជឿយើងបាយក្លុកខ្ញុំក្រាទឹក2ទៅ3ចុងបាយក្លុកហ្នឹងអញ្ចឹងណាបាយក្លុកឲ្យគេអពុតគេយើងចាញ់យើងមិនទូយើងចាញ់គេទេតោះដោយសារខ្ញុំគិតក៏កាឡាក៏តោងជុងល្អតែពេលហ្នឹងឡាំក៏អត់លើខ្ញុំដូចគ្នាអញ្ចឹងកាឡាខ្ញុំជួយចិត្តបាយអ្នកបុកអញ្ចឹងបើខ្ញុំជឿយើងបាយក្លុកទឹក1ទៅ2គាត់យើងតែរបស់យើងច្រើនគាត់យើងចាញ់យើងគាត់ដេញតោងតែពេលដេញតោងគាត់នឹងចូលដានវិញអូបើថាសង្ឃឹមចាប់ដើមរៀបរីម៉ូតដាក់អន្ទាក់បដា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 រហូតដល់ទៅចូលរបស់គាត់ប៉ុន្តែសោស្ដាយយើងចូលមកផ្លែមុនមកផ្លែហ្នឹងយ៉ាងម៉េចវិញរៀបរាប់តិចមកផ្លែហ្នឹងបែរជាប្រឈមអត់ទៅចិត្តអត់ទៅលោះចិត្តទេបាទការដែលចូលមកផ្លែហ្នឹងយើងមានផ្លែកាត់យ៉ាងម៉េចថយយ៉ាងម៉េចបានគិតមិនផុតផ្លែខ្ញុំព្យាយាមខ្ញុំជាយាមកិច្ចអាវុធហ្នឹងឯងបើនិយាយទៅតែដល់ពេលដែលឱកាសពេលហ្នឹងក៏វាល្អដែរឱកាសដែលខ្ញុំព្យាយាមកាត់បាត់មុនខ្ញុំដឹងតែគាត់ដូចគាត់បាត់អញ្ចឹងខ្ញុំវាកាត់ទៅបើមិនដូច្នេះខ្ញុំដល់មុនក៏គាត់ខូចដូចគ្នាមកផ្លែម្នាក់បាទតែដល់ពេលដូរទៅវាកងគ្នាកងគ្នាបាទគាត់បត់មកយើងបត់ទៅវាកងកងដល់ពេលដកមកគាត់បត់ហើយដកមកបុកចំពេលយើងមួយតោងពីគៀកគ្នាហ្នឹងបាទតែគាត់ដើរចូលមកបងដឹងថាគាត់ចេញអាវុធហ្នឹងអត់ដឹងគ
ាត់ដូរមកដូរមកកបៃព្រោះខ្ញុំមើលគាត់លោដែរមានន័យថាសង្ឃឹមគិតថានឹងបាត់មកកៃហើយចាប់ស្រុកចូលចាប់ឡាំតែម្ដងប៉ុន្តែគាត់មិនចូលចាប់យើងគាត់បែរជាបុកខែមកកៃទៀតគាត់មុននឹងយកទៅគាត់បុកមកមួយទៀតពេលបាត់ហើយកងហើយគៀកបាទកាលាគៀកគ្នាចាប់ដុំគាត់បុកខែមកមានសំពេលដែលយើងទៅអូចូលមកចុងកៃមកគឺថាបើសិនជាបែកប៉ុណ្ណេះបើនៅខ្មែរយើងតែទៅយើងវាក៏អត់ដឹងដែរបងប្អូនវិជ្ជាជីវៈពេទ្យគឺវាគ្រប់គ្នាគ្រប់គ្នាពេទ្យគេផ្សេងពេទ្យយើងផ្សេងបាទអញ្ចឹងដូចគូមុនខ្ញុំក៏គេបែកធំដែរតែគេនៅវាយបានតែយើងចង់កន្លែងចំណុចសំខាន់ហើយវាយបានហ្នឹងយើងក៏មិនអាចនិយាយបានដែរតែបាទបាទអ្វីដែលសំខាន់ខ្ញុំក៏អត់មានអីទៅបានបាទការខំប្រឹងប្រែងរបស់ខ្ញុំទៅគឺខ្ញុំបានខំប្រឹងប្រែងដូចគ្នាហើយលទ្ធផលយើងចាញ់គ្នាជាកីឡាករថាអ្វីយើងនៅគឺអត់ដល់អាចចិត្តបងប្អូននៅតែអត់ដល់អាចចិត្តបាទបាទហ្វេនជាតែបាទមានឱកាសបាទហើយក៏ខ្ញុំមិនបងជួបគ្នាដែរខ្ញុំថាបើមានឱកាសជួបគ្នាទៀតខ្ញុំក៏ជួបបានណាបាទបើសង្ឃឹមផ្ទាល់ក៏អត់មានបងទេតែសម្រាប់ខ្ញុំដូចជាហ្វេនគាត់គឺចង់ឃើញបាទចង់ឃើញហើយបើសិនជាបានជួបអេមីនក៏ចង់ឃើញខ្ញុំនឹងបឋមលើកទីចិត្តគាត់សម្រាប់ការប្រកួតមួយនឹងទូទៅចាញ់ឈ្នះគឺអាចដល់1 2 3អីទៅតាមទឹកចិត្តដែលខ្ញុំអាចជួយគាត់លើកទីចិត្តគាត់ខែទៀតសម្រាប់ថ្ងៃនេះ600,000តែបើជួបយោធិនឈ្នះឬមួយក៏ចាញ់អាចលើកគុណនឹង2គុណនឹង3បាទបាទបាទត្រង់លើកនឹងសម្រាប់កីឡាករផ្សេងៗគឺខ្ញុំជួយដូចជាថាពលាន20មានលាន20,000ឬមួយក៏$300ទេសម្រាប់បើកសង្ឃឹមបើសិនជាមានឱកាសជួបវិញគឺខ្ញុំនឹងអាចដល់400តាមមើលបាទឲ្យច្រើនលឿនលឿនទៀតទេណែចាចាចាគេថាចេះគេថាអត់ប្រាប់ទុកឲ្យឆ្ងល់ណែចាំទៅចាំមកបន្ថែមទៀតដែលគាត់ជាអាយដលក្នុងវិចិត្ររបស់យើងហើយថ្ងៃនេះក៏អរគុណបងប្អូនដែរដែលបានជួយមកលេងខាងគាត់ជាកិត្តិយសមួយដែរគាត់ជាកីឡាករមួយដែលយើងស្រឡាញ់និងតែងតែតាមដានគូការប្រកួតរបស់គាត់ចឹងណាបាទបាទឃើញធ្លាប់ឃើញហៀក៏ជួយកីឡាករតាមបណ្ដាញសង្គមឃើញច្រើនបងនិយាយទៅខ្ញុំឃើញបងជួយកីឡាករហើយខ្ញុំជាកីឡាករដូចគ្នាអត់មានការពីសមាជិកទេបងតែបងគាត់ជួយដល់កីឡាករគុណខ្មែរច្រើនហើយខ្ញុំក៏គិតថាបងការមកជួយគុណខ្មែរខ្ញុំតាមសប្បាយចិត្តគួរពីកីឡាករគុណខ្មែរយើងបានតែបើជួយអ្នកដែលថ្មីថ្នាលក៏ខ្ញុំនៅតែសប្បាយចិត្តដូចសានតែគ្នាអត់សូវមានឱកាសក្នុងការបញ្ជាក់ក៏មានចំណូលខ្លួនឥឡូវនេះគាត់កំពុងធ្វើឲ្យខ្ញុំកំពុងដើរធ្វើតាមក្របតណៈកន្លែងនឹងមួយខ្ញុំចង់សកាត់ធ្ងន់ទៅសង្ឃឹមបន្តិចដូចសានតែមានទូចទេតូចមែនតើថា2-3រូបទៅចាស់ថាគេថាហៀយកមកសម្រាប់សង្ឃឹមផ្ទាល់គិតយ៉ាងម៉េចដែរខ្ញុំគាត់ថាអ្នកញ៉ៃគាត់បានជួយដល់កីឡាករខ្លះគាត់ថាគាត់យំមកបាទជួយដល់កីឡាករគុណខ្មែរកីឡាករគុណខ្មែរក៏ខំប្រឹងដូចគ្នាទៅអត់បងបាទថាអ្នកដែលថាគាត់អត់បានជួយទេគាត់បានបាទចុះតែអ្នកដែលថាតែជួយគឺខុសចុះបើមានអ្នកយកមុខ1000អ្នកដូចហៀមកគុណខ្មែរមិនស្រួលហើយបើសម្រាប់ខ្ញុំផ្ទាល់ខ្ញុំឃើញបងប្អូនយើងដែលយើងចេះជួយកីឡាករលើកទឹកចិត្តកីឡាករមិនថាចាញ់ឈ្នះអញ្ចឹងណាគ្រូក្លឹបឬមួយក៏បងប្អូនជួយទៅខ្ញុំត្រេកអរខ្ញុំសប្បាយចិត្តដែរបងប្អូនអ្នករត់ទីអីក៏ដោយឲ្យតែបងប្អូនមានការជួយចំណាយមានការលើកទឹកចិត្តសម្រាប់កីឡាករខ្លះគ្នាមិនដែលបានវាយក៏គ្នាហើយជាពិសេសគ្រូបង្វឹកកញ្ញាកដាលអីហ្នឹងគាត់មិនអាចមានលទ្ធផលឬមួយក៏ទទួលបានដូចជាក្រុមកម្មវិធីអីច្រើនប៉ុន្មានទេបាទសម្រាប់ដូចជាបងអូនតល់គាត់អាចនឹងមានលទ្ធផលល្អមួយគួរបានច្រើនហើយមានការឧបត្ថម្ភមានការលើកទឹកចិត្តអីហ្នឹងផ្សេងៗ
ខ្ញុំជឿថាគាត់មានហើយប៉ុន្តែក្មេងក្មេងឆ្នាំក្មេងឆ្នាំជាពិសេសគ្រូឬជាអាជ្ញាកណ្ដាលអីចឹងគាត់បានទទួលទេបាទបាទអរគុណច្រើនអរគុណច្រើនបងអរគុណច្រើន